តាចាំមេហើយចាំជូនមួយឯងទៀតអានត្រូវឯងតាហ្នឹងតាទៅបងអត់ទៅវិញចង់ហើយអាអាលំទៅបាទអូបើអូយូរនេះនេះតាលំយូរមួយលំយូរមួយអញយូរមួយបាទអត្រាកោអត្រាកោLike.